បាទសួស្តីអ្នកទាំងអស់គ្នាសូមស្វាគមន៍ការវិលត្រឡប់មកវិញជាមួយនឹងអត្ថបទកាសែតថ្មីមួយទៀតដែលជាអត្ថបទទី2ជួបជាមួយខ្ញុំបាទវឌ្ឍនៈហើយថ្ងៃនេះដែរយើងនឹងសិក្សាពាក្យភាសាអង់គ្លេសក៏ដូចជារៀននៅក្នុងការបកប្រែអត្ថបទសារព័ត៌មានភាសាអង់គ្លេសហើយយើងប្រែជាភាសាកាមេរ៉ាភាសាអីទៅហើយយើងនឹងរៀនជាមួយគ្នាយើងអាចរៀនពាក្យថ្មីហើយនឹងទទួលព័ត៌មានពីសកលលោកជាមួយគ្នាណាបាទអញ្ចឹងនៅក្នុងអត្ថបទនេះគឺមានចំណងជើងថា Japan starts paying firms to cut reliance on Chinese factories បាទអត្ថបទនេះចេញពីគេហទំព័រ Bloomberg ដែលជាគេហទំព័រពីសេដ្ឋកិច្ចពីសារព័ត៌មានផ្សេងហើយចុះផ្សាយនៅថ្ងៃទី18ខែកក្កដាឆ្នាំ2020អញ្ចឹងការបោះពុម្ពផ្សាយដំបូងចុះផ្សាយដំបូងហ្នឹងគឺថ្ងៃ18ហើយក្រោយមកគឺគេអាប់ដេតនៅថ្ងៃទី20ខែកក្កដា4ថ្ងៃមុនបាទអញ្ចឹងអានេះបើសិនបើយើងសាកប្រែមើលទៅប្រទេសជប៉ុន start ចាប់ផ្ដើម paying firms paying នេះមានថាចេញថ្លៃឬក៏ឲ្យលុយណាឲ្យលុយទៅក្រុមហ៊ុន firms នេះក្រុមហ៊ុន to cut គឺកាត់ផ្ដាច់នៅការពឹងផ្អែកណា reliance ទៅលើរោងចក្រចិនអញ្ចឹងយើងប្រែម្ដងទៀតជប៉ុនចាប់ផ្ដើមឲ្យលុយទៅក្រុមហ៊ុនដើម្បីកាត់នៅការពឹងផ្អែកទៅលើរោងចក្ររបស់ចិនបាទយើងនឹងមើលព័ត៌មានពិស្ដារជាមួយគ្នាបន្តទៀតណាបាទសូមអរគុណឥឡូវយើងនឹងទៅមើល paragraph ទី1ផ្នែកទី1ណា part 1នៃអត្ថបទនេះបាទអញ្ចឹងអ្នកទាំងអស់គ្នាអាចសាកល្បងអានបាននេះខ្ញុំដាក់កំណត់ម៉ោងប៉ុន្តែមិនចាំបាច់ដល់5នាទីក៏បានដែរប៉ុន្តែយើងសាកអានមួយឲ្យត្រូវពាក្យនីមួយហើយសូមអធិស្ឋានផងដែរថាខ្ញុំអាចនឹងមានកំហុសឆ្គងដែរពេលដែលខ្ញុំអានភាសាអង់គ្លេសព្រោះខ្ញុំមិននិយាយភាសាអង់គ្លេសជាភាសាទី1ទេខ្ញុំក៏រៀនដែរបាទអញ្ចឹងបើខ្ញុំនឹងអានជូនអ្នកទាំងអស់គ្នា Japan's government will start subsidizing some companies to invest in factories in Japan and Southeast Asia as part of efforts to reduce reliance on manufacturing in China. 57 companies, including privately held face mask maker Irish Ohiyama Incorporation or Sharp Corp, will receive a total of 57.4 billion yen, 536 million US dollar in subsidies from the government to invest in production in Japan. The Ministry of Economy, Trade and Industry said Friday. Another 30 firms will receive money for investments in Vietnam, Myanmar, Thailand, and other Southeast Asian nations, according to a separate announcement, which didn't provide details on the amount of money. Okay ចឹងនេះគឺជាផ្នែកទី1ហើយយើងឃើញថាមាន3 paragraph អ្នកទាំងអស់គ្នាអាច pause ហើយអាចអានឡើងវិញទៅហើយឥឡូវនេះខ្ញុំនឹងចូលទៅកាន់ vocab ជាមួយគ្នានៅក្នុងផ្នែកទី1នេះបាទនេះគឺជា vocab to subsidize នេះផ្ដល់ប្រាក់ជំនួយឬក៏ឧបត្ថម្ភពាក្យថា subsidize នេះផ្ដល់ជំនួយនេះមិនមែនមានន័យថាយើងធ្វើសប្បុរសធម៌ទេ subsidize នេះគឺចង់សំដៅទៅលើដូចថាផ្ដល់ប្រាក់ជំនួយជួយនៅក្នុងផ្នែកនៃការចំណាយអញ្ចឹងណាឧទាហរណ៍ថាបើកសិករត្រូវចំណាយ 10000 រដ្ឋាភិបាលគេជួយ3000រៀលអាហ្នឹងហើយគឺជាហៅថា subsidy ហើយបើជាកិរិយាសព្ទយើងអានថា subsidize អូខេឥឡូវខ្ញុំមានឧទាហរណ៍ The government planned to subsidize farmers in Cambodia ចឹងរាជរដ្ឋាភិបាលបានមានផែនការនៅក្នុងការជួយរួមចំណែកនៅក្នុងការចំណាយបាទយើងអាចប្រែចឹងក៏បានដែរដល់កសិករនៅក្នុងប្រទេសកម្ពុជា To reduce កាត់បន្ថយបាទមានឧទាហរណ៍ You can reduce the risk if you conduct lots of
studies before you run your business អ្នកអាចកាត់បន្ថយនៅហានិភ័យប្រសិនបើអ្នកធ្វើការសិក្សាច្រើនមុននឹងអ្នកចាប់ផ្ដើមធ្វើជំនួញបាទនឹងប្រែអញ្ចឹងណា to receive ទទួល firms មកនឹងពាក្យក្រុមហ៊ុនឬក៏យើងហៅថា companies to invest ធ្វើការវិនិយោគនេះខ្ញុំមានឧទាហរណ៍ដែរបាទ it seems more and more people start to invest in real estate right now បាទវាហាក់បីមើលទៅហាក់បីដូចជាមានមនុស្សកាន់តែច្រើនឡើងចាប់ផ្ដើមធ្វើការវិនិយោគនៅក្នុងវិស័យអចលនទ្រព្យនៅក្នុងពេលបច្ចុប្បន្នណា in subsidies from something អានេះវាជា clear ទទួលការឧបត្ថម្ភពីអ្វីមួយ to provide something បាទផ្ដល់ជូនអ្វីមួយ announcement សេចក្តីប្រកាស details សេចក្តីលម្អិត reliance ការពឹងផ្អែកលើខ្ញុំមានឧទាហរណ៍ people should not place reliance on government alone people should not place reliance on governments alone បើមនុស្សមិនគួរដាក់ការទុកចិត្តទៅលើតែរដ្ឋាភិបាលតែមួយប៉ុណ្ណោះនោះទេ part of efforts ជាផ្នែកក្នុងការខិតខំសម្រេចអ្វីមួយ part of efforts អូខេឥឡូវយើងបកទៅកាន់ផ្នែកទី1យើងវិញបាទអញ្ចឹង Japan government ឬរដ្ឋាភិបាលជប៉ុននឹងចាប់ផ្ដើមណាចេញរួមចំណែកនៅក្នុងការចំណាយឲ្យក្រុមហ៊ុនមួយចំនួនដែលវិនិយោគនៅក្នុងរោងចក្របាទនៅក្នុងប្រទេសជប៉ុនជំនឿថារដ្ឋាភិបាលនឹងចាប់ផ្ដើមណាជួយចេញថ្លៃឲ្យក្រុមហ៊ុនមួយចំនួនដើម្បីណាគោលបំណងដើម្បីវិនិយោគនៅក្នុងរោងចក្រនៅក្នុងជប៉ុនហើយនឹងអាស៊ីអាគ្នេយ៍យើងមានកម្ពុជាដែរមើលទៅបើវាជាផ្នែកនៃកិច្ចខិតខំមួយបាទដើម្បីកាត់បន្ថយការពឹងផ្អែកណាកាត់បន្ថយការពឹងផ្អែកទៅលើការផលិតនៅក្នុងប្រទេសចិនបាទអញ្ចឹងបើសរុបមកវិញគឺរដ្ឋាភិបាលគេនឹងចាប់ផ្ដើមជួយចេញថ្លៃឲ្យក្រុមហ៊ុនឬពីចិនមកការផលិតនៅចិនហ្នឹងមកកាន់ប្រទេសជប៉ុនឬក៏មកកាន់តំបន់ប្រទេសអាស៊ីអាគ្នេយ៍វិញបើផ្នែក paragraph ទី2 57 companies including privately held face mask maker Irish Ohiyama Corporation or Sharp Corp will receive a total of 57.4 billion yen 536 million US dollar in subsidies from the government to invest in production in Japan the Ministry of Economy Trade and Industry said Friday បាទនេះយើងអាចប្រែពីខាងស្ដាំនេះមកវិញក៏បានដែរអញ្ចឹងបើយោងទៅលើក្រសួងសេដ្ឋកិច្ចពាណិជ្ជកម្មនិងវិស័យឧស្សាហគ្រាសណាបាននិយាយការពីថ្ងៃសុក្រថាក្រុមហ៊ុន57មានន័យថា57គាត់ចឹងណា57ក្រុមហ៊ុនដែលរួមមានក្រុមហ៊ុនផលិតម៉ាស់ការពារមុខណាដែលជាក្រុមហ៊ុនឯកជនបាទឈ្មោះថា Irihashima ហ្នឹងបាទពួកគេក៏នឹងទទួលណាទឹកប្រាក់ចំនួន500សំទុះ57កោតយេនស្មើនឹង531លានដុល្លារនៅក្នុងការចូលរួមឧបត្ថម្ភពីរដ្ឋាភិបាលដើម្បីវិនិយោគនៅចង្វាក់ផលិតកម្មបាទនៅក្នុងការផលិតនេះបាទនៅក្នុងប្រទេសជប៉ុនបាទអូខេនេះកថាខណ្ឌបន្ទាប់ another 30 firms will receive money for investment in Vietnam ក្រុមហ៊ុន30ទៀតក៏នឹងទទួលថវិកាដើម្បីវិនិយោគនៅក្នុងប្រទេសវៀតណាមប្រទេសមីយ៉ាន់ម៉ាប្រទេសថៃហើយនិងបណ្ដាប្រទេសអាស៊ីអាគ្នេយ៍ដទៃទៀតបើយោងទៅលើសេចក្តីប្រកាសដាច់ដライមួយណា separate នឹងដាច់ដライមួយដែលមិនបានផ្ដល់នៅព័ត៌មានលម្អិតណា which didn't provide detail នៅចំនួនទឹកប្រាក់នោះទេបាទអញ្ចឹងឥឡូវយើងចប់នៅផ្នែកទី1បាទឥឡូវយើងនឹងទៅមើលផ្នែកទី2នៃអត្ថបទនេះជាមួយគ្នាបាទនេះគឺជាផ្នែកទី2ខ្ញុំ click លើ mouse សិនpart 2 while the METI គ្នាយើងចាំពី METI Ministry of Economy Trade and Industry បាទពាក្យកាត់នៅក្នុង part 1ណាគេប្រាប់ហើយនេះគេទៅសេកាត់ while the meaty statement ជាសេចក្តីថ្លែងរបស់ក្រសួងសេដ្ឋកិច្ចជំនួយហើយនិងឧស្សាហគ្រាសណា
doesn't explicitly state the money is to move production out of China. Prime Minister Shinzo Abe said in March that Japan needed to bring production back home or diversify output to ASEAN nations and elsewhere to cut reliance on any one country such as China. The government will pay a total of 70 billion yen in this round, the Nikkei newspaper reported. The payments come from 243.5 billion yen that the government earmarked in April to reduce reliance on Chinese supply chains, with the money aimed at helping companies shift factories back home or to other nations. បាទឥឡូវយើងមើល vocab ទី2ជាមួយគ្នានៅក្នុងការបញ្យល់ពាក្យនៅក្នុងផ្នែកទី2បាទនេះគឺ vocabulary ផ្នែកទី2 explicitly យ៉ាងច្បាស់លាស់ណា to bring something back home នាំអ្វីមួយវិលត្រឡប់មកផ្ទះវិញ such as ដែលមានដូចជា this round ជុំមួយនេះឬក៏វគ្គមួយនេះណា to earmark ត្រៀមទុកអ្វីមួយសម្រាប់គោលបំណងអ្វីមួយមានឧទាហរណ៍$350 is earmarked for vehicle maintenance មានន័យថាគេនឹងត្រៀមទុក$350ក្នុងគោលបំណងសម្រាប់ជួសជុលឡានជួសជុលរថយន្តណា supply chain ចង្វាក់ផលិតផលផ្គត់ផ្គង់ to shift ធ្វើការផ្លាស់ប្ដូរឥឡូវយើងទៅមើលអត្ថបទសំទោសទៅមើលផ្នែកទី2ម្ដងទៀតបាទអញ្ចឹងគណៈពេលដែលសេចក្តីថ្លែងរបស់ក្រសួងសេដ្ឋកិច្ចជំនួយនឹងរោងចក្រដែលមិនបានបញ្ជាក់ឲ្យច្បាស់នៅទឹកប្រាក់នោះគឺវាជាសំទោសឥឡូវទៅម្ដងទៀតគណៈពេលដែលសេចក្តីថ្លែងមកពីខាងក្រសួងហ្នឹងមិនបានបញ្ជាក់អំពីគេហៅថាថវិកាហ្នឹងក្នុងការរើផលិតផលចេញពីចិនបាទលោកនាយករដ្ឋមន្ត្រីShinzo Abe បាទគាត់បាននិយាយគាត់បានថ្លែងនៅក្នុងកាលពីខែ3ថាជប៉ុនគឺចាំបាច់ត្រូវនាំនៅគេហៅថាផលិតកម្មបាទចេញវិលត្រឡប់មកផ្ទះវិញមកប្រទេសជប៉ុនវិញឬក៏ to diversify មានន័យថាធ្វើវប្បកម្មមានន័យថាធ្វើការ changing ធ្វើការសំទោស to make variety មានន័យថា to diversify បាទមានន័យថាយើងធ្វើការសំទោសដល់ពាក្យថា diversify នេះមានន័យថាយើងធ្វើវប្បកម្មមានន័យថាការផ្លាស់ប្ដូរណា output output នេះគឺផលិតផលសម្រាប់ណាទៅខ្ញុំគិតថាអានេះគឺ output នេះគឺជាសំដៅទៅលើផលិតផលដែលគេតាក់ទងជាមួយផលិតកម្មណាខ្ញុំសុំទោសមកខ្ញុំប្រែថាផលិតផលសម្រាប់តែមិនមែនទេបាទអញ្ចឹងគឺមានថាលើផលិតផលហ្នឹងទៅកាន់ទៅកាន់ប្រទេសបណ្ដាប្រទេសអាស៊ានបាទហើយនៅតំបន់ដទៃទៀតមានន័យថាដើម្បីកាត់នៅការពឹងផ្អែកទៅលើប្រទេសណាមួយឬក៏ប្រទេសតែមួយដូចជាប្រទេសចិនអញ្ចឹងបាទហើយរដ្ឋាភិបាលនឹងចំណាយទឹកប្រាក់ជាង70 កោតលានកោតយេននៅក្នុងវគ្គម្ដងនេះបាទនេះទៅតាមកាសែតខាង Nike ដែលបានរាយការណ៍ហើយចំនួនដែលត្រូវចំណាយគឺចេញមកពី243 កោតយេនដែលរដ្ឋាភិបាលគឺបានត្រៀមទុកមក earmark បាទនៅក្នុងខែតាំងពីខែសីហានៅក្នុងការកាត់បន្ថយទៅហើយការពឹងផ្អែកទៅលើបាទការផ្គត់ផ្គង់របស់ចិនបាទជាមួយនឹងទឹកប្រាក់ដែលមានគោលបំណងជួយក្រុមហ៊ុនរើរោងចក្រវិលត្រឡប់មកផ្ទះវិញមកប្រទេសជប៉ុនវិញឬក៏ទៅកាន់ប្រទេសដទៃទៀតបាទឥឡូវយើងទៅផ្នែកទី3 part 3បាទ as US China relations deteriorate and the trade war worsens there's been increasing discussions in the US and elsewhere about how to decouple economies and firms from China. Japan's decision is similar to a Taiwan policy in 2019,
which was aimed at bringing investment back home from China. So far, no other country has enacted a concrete policy to encourage the shift. Okay, ឥឡូវយើងនឹងទៅមើលវគ្គស័ព្ទនៅក្នុងផ្នែកទី3ជាមួយគ្នានៅក្នុងផ្នែកទី3នេះយើងមានវគ្គស័ព្ទណាផ្នែកនេះពាក្យទី1គឺ deteriorate មានន័យថាកាន់តែអាក្រក់ទៅឥឡូវយើងមើលឧទាហរណ៍ The US-China situation has been recently deteriorating មានន័យថាស្ថានភាពរវាងចិនហើយនិងអាមេរិកគឺថ្មីនេះគឺកំពុងតែគេហៅថាដុនដាបឬក៏កាន់តែលំបាកខ្លាំងទៅ to aim at doing something មានន័យថាជាការដាក់ទិសដៅក្នុងការធ្វើអ្វីមួយមានឧទាហរណ៍ Taiwan aimed at bringing investments back home from China ពោលមានន័យថាយើងកាត់ផ្ដាច់ឬក៏ញែកបាទពាក្យទី3នេះ to enact a policy ធ្វើការចេញគោលនយោបាយពាក្យទី5 to encourage something មានន័យលើកទឹកចិត្តឲ្យមានអ្វីមួយបាទអានេះវាមានឧទាហរណ៍ណាខ្ញុំមិនបាច់ចាំនេះទេ something worsens មានន័យថាអ្វីមួយវាចាប់ផ្ដើមកាន់តែអាក្រក់ណា worsen នេះវាជាកិរិយាសព្ទ increasing discussion ជាកិច្ចពិភាក្សាដែលកាន់តែច្រើនឡើង trade war សង្គ្រាមពាណិជ្ជកម្មបើឥឡូវយើងទៅធ្វើការបកប្រែនៅផ្នែកទី3ម្ដងទៀត as the US-China relation deteriorate and the trade war worsens, there's been increasing discussion in the US and elsewhere about how to decouple economies and firms from China. បាទចឹងនៅពេលដែលទំនាក់ទំនងចិននិងអាមេរិកចាប់ផ្ដើមកាន់តែដុនដាបឬក៏កាន់តែអាក្រក់ទៅហ្នឹងបាទសង្គ្រាមពាណិជ្ជកម្មក៏វាចាប់ផ្ដើមអាក្រក់ដែរហើយក៏មាននៅកិច្ចពិភាក្សានោះវាកាន់តែកើនឡើងច្រើនឡើងនៅក្នុងអាមេរិកក៏ដូចជានៅផ្នែកដទៃទៀតបាទថាតើវាត្រូវធ្វើយ៉ាងម៉េចដើម្បីកាត់ផ្ដាច់នៅគេហៅថាសេដ្ឋកិច្ចហើយនឹងក្រុមហ៊ុនចេញពីប្រទេសចិនបាទ is similar to a Taiwanese policy in 2019 គេថាការសម្រេចរបស់ប្រទេសជប៉ុនគឺវា similar to មានថាវាស្រដៀងគ្នាបាទទៅនឹងគោលនយោបាយរបស់តៃវ៉ាន់ដែរកាលពីឆ្នាំ2019ដែលគោលនយោបាយហ្នឹងគឺមានគោលបំណងណា which was aimed at មានគោលបំណងនាំនៅការវិនិយោគត្រឡប់មកប្រទេសជប៉ុនវិញបាទដែលការវិនិយោគហ្នឹងគឺនាំចេញពីប្រទេសចិនមកប្រទេសជប៉ុនវិញបាទ So far no other country has enacted a concrete policy to encourage the shift គេថាមកដល់ពេលនេះគ្មានប្រទេសណាដទៃទៀតដែលបានចេញនៅគោលនយោបាយរឹងមាំដើម្បីលើកទឹកចិត្តឲ្យមានការផ្លាស់ប្ដូរនៅក្រុមហ៊ុនក៏ដូចជាអីចេញពីប្រទេសចិននៅឡើយទេបាទចឹងហាក់បីដូចជាប្រទេសជប៉ុនជាប្រទេសទី1ហើយផ្នែកទី4ជាមួយគ្នាដែលជាផ្នែកចុងក្រោយបាទចឹងនេះគឺជាផ្នែកទី4យើងនឹងអានជាមួយគ្នា Why the US cannot easily break China's grip on supply chains យើងបានរៀនពាក្យបកប្រែ supply chain រួចហើយអានេះគឺយើងប្រែមកថាហេតុអ្វីបានជាសហរដ្ឋអាមេរិកមិនអាចមានថាបំបែកនៅគេហៅថាការគៀបសង្កត់ក៏បានដែរពីដៃចិនយ៉ាងងាយស្រួលបាទណាទៅលើគេហៅថាការផ្គត់ផ្គង់ទំនិញ China is Japan's biggest trading partner under normal circumstances គេថាប្រទេសចិនគឺជាដៃគូពាណិជ្ជកម្មដ៏ធំជាងគេបាទរបស់ជប៉ុនក្រោមគេហៅថាលក្ខន្តិកៈឬក៏ circumstances បាទវាជាបាទហើយលក្ខខណ្ឌធម្មតា and Japanese companies have massive investments there បាទហើយប្រទេសជប៉ុនក៏មានក្រុមហ៊ុនធំណាឬក៏វិនិយោគធំនៅទីនោះដែរ The outbreak of the coronavirus pandemic has damaged those economic ties as well as China's image in Japan បាទជាងនេះគឺការផ្ទុះណាប្រែថាការផ្ទុះនៃការរីករាលដាលជំងឺវីរុសកូវីដ -19 ហ្នឹងគឺវាបានធ្វើឲ្យខូច damage ធ្វើឲ្យខូចនៅចំណងសេដ្ឋកិច្ចណា those economic ties ព្រមទាំង as well as ព្រមទាំងគេហៅថា China's image in Japan មានន័យថាជាគេឈ្មោះក៏បានដែរ image កន្លែងនេះមិនមែនរូបភាពទេមានថាគេឈ្មោះរបស់ចិននៅក្នុងប្រទេសជប៉ុន The government of Prime Minister Shinzo Abe has been trying for years to improve relationships with
China after Japan riots in 2012. But the fallout from the pandemic and the ongoing territorial dispute over islands and gas fields in the East China Sea have undercut those efforts. គេចឹងរដ្ឋាភិបាលរបស់លោកនាយករដ្ឋមន្ត្រី Shinzo Abe ហ្នឹងគឺបានព្យាយាមអស់ជាច្រើនឆ្នាំនៅក្នុងការធ្វើឲ្យទំនាក់ទំនងជាមួយចិនហ្នឹងឲ្យប្រសើរឡើងណា improve បន្ទាប់ពីមានការធ្វើកុបកម្មប្រឆាំងជប៉ុនឆ្នាំ2012 បាទប៉ុន្តែគេនិយាយថា the fallout ការបែកបាក់ហ្នឹងគឺពីជំងឺហើយនឹងបញ្ហាដីទៅលើកោះទៅលើវាលព្រៃអីហ្នឹងនៅក្នុងសមុទ្រចិនខាងកើតបាទគឺវាធ្វើឲ្យកាន់តែខូចនៅកិច្ចខិតខំទាំងអស់នោះឥឡូវយើងមើលគេវគ្គស័ព្ទជាមួយគ្នាបាទចឹង trading partners ជាការដៃគូធ្វើជំនួយ massive investment ការវិនិយោគដ៏ធំ the outbreak of something ការផ្ទុះនៃអ្វីមួយជំងឺcoronavirus pandemic វីរុសសកលបាទ pandemic ហ្នឹងគឺមានថាវាសកលវាឆ្លងជាសកល to damage ធ្វើឲ្យខូច economic ties បាទមានចំណងសេដ្ឋកិច្ចបាទនេះបើវាជានាមយើងហៅថា economy តែដល់ពេលវាជាគុណនាមយើងហៅថា economic បាទ fallout ការបែកបាក់ to undercut ធ្វើឲ្យខូចអូខេចាឥឡូវយើងនឹងទៅផ្នែកទី4ម្ដងទៀតហើយខ្ញុំអានអ្នកទាំងអស់គ្នាដើម្បីបញ្ចេញសម្លេងពាក្យនេះជាមួយគ្នាអូខេម្ដងទៀតខ្ញុំនឹងអានជូនអ្នកទាំងអស់គ្នា China is Japan's biggest trading partner under normal circumstances and Japanese companies have massive investments there. The outbreak of the coronavirus pandemic has damaged those economic ties as well as China's image in Japan. The government of Prime Minister Shinzo Abe has been trying for years to improve relations with China after anti-Japan riots in 2012. But the fallout from the pandemic and the ongoing territorial dispute over islands and gas fields in the East China Sea have undercut those efforts. ជាសូមអរគុណច្រើនអ្នកទាំងអស់គ្នាសម្រាប់ការរៀនមេរៀននេះជាមួយខ្ញុំហើយសូមជូនពរអ្នកទាំងអស់គ្នាក្នុងការសម្រាប់ដោយសារតែជំងឺសកលនេះបាទហើយយើងនឹងត្រៀមសម្រាប់ទៅកាន់មេរៀនទី3ជាមួយគ្នាណាកុំភ្លេចចុច like ហើយនឹង share ទៅដល់គ្នាយើងដែលគាត់ចូលចិត្តរៀនភាសាអង់គ្លេសការបកប្រែក៏ដូចជារៀនពាក្យពីកាសែតបាទសូមអរគុណសូមជម្រាបលា